ក្នុងផ្លូវលបឿនលឿនដែលបងប្អូនដឹងហើយថាផ្លូវលបឿនលឿនគឺប្រើប្រាស់តែបានតែរថយន្តទេហើយនឹងប្រភេទម៉ូតូធុនធំណាចាហើយនេះរូបភាពអូកិច្ចសហាបងប្អូនហើយនិយាយទៅរូបភាពមួយនេះគឺថាបងប្អូនអ្នកលេង Facebook គឺគាត់លក្ខណៈថាគឺរិះគន់តែម្ដងគាត់ថាអីមេធីមចេញទៅហើយមួយមួយមេអូចានេះខ្ញុំឃើញគេប្រសេអញ្ចឹងណាបងប្អូនហើយប្រហោះមិនប្រហោះហេចាញ់និយាយថាជីលឿននៅលើផ្លូវលបឿនលឿនអត់ខ្លាចគ្រោះថ្នាក់ឯណោះចាអត់ខ្លាចគ្រោះថ្នាក់អត់មានភ័យព្រួយអីមិនតិចហ្មងអូយលោកឯងជីលឹងចង់ប៉ើងហីបាទចាហើយសំខាន់កិច្ចសមត្ថកិច្ចអាប្រឡោះឡានទូចតមួយកិច្ចបានណាចុះបើកិច្ចអត់បានមិនបុកឡានគេក៏បុកបលិសដែរចាឥឡូវនេះគឺត្រូវបានខាត់ខ្លួនហើយចាខាត់ខ្លួនហើយខាងសមត្ថកិច្ចជំនាញព្រោះដោយសារតែមើលទៅគឺទឹះភ្នែកហើយគឺខុសច្បាប់ទៀតចាខុសហ្មងអត់មានមើលការណែនាំឬក៏ការលើកឡើងរបស់ជំនាញអីយើងអត់ដឹងថាតើគាត់មានបញ្ហាអីឬក៏យ៉ាងម៉េចឥឡូវជំនាញជូនតែម្ដងថាស្នងការរដ្ឋាភិបាលនគរបាលខេត្តកំពង់ស្ពឺបានឲ្យដឹងថានគរបាលបានចាប់ក្មេងតំណឹងម្នាក់ហ្នឹងគឺគាត់មានសារធាតុញៀនហើយវាប្រឡាស់ស្មារតីចាបានបើកម៉ូតូមួយគ្រឿងចាហុងដាត្រីមសងពាក់ស្លាកលេខ 1AU4783 ជិះឡើងលើផ្លូវលបឿនលឿនរាជធានីភ្នំពេញទៅខេត្តព្រះសីហនុលុះដល់ច្រកទី1កំពង់ស្ពឺក៏ត្រូវបានសមត្ថកិច្ចនគរបាលគឺស្ទាក់ចាប់បានតែម្ដងបច្ចុប្បន្នកំពុងធ្វើការសាកសួរចាហើយសូមបញ្ជាក់ថាចំពោះតូចចក្រយានយន្តដែលអាចធ្វើដំណើរនៅលើផ្លូវលបឿនលឿនបានលុះត្រាតែជាតូចចក្រយានយន្តនោះមានទំហំស៊ីឡាំងចាប់ពី 500cc ឬក៏កម្លាំងម៉ូទ័រ27គីឡូវ៉ាត់ចាឡើងទៅដោយមានបិទនៅលបត្បាត់ចាដែលចេញដោយក្រសួងសាធារណការនិងដឹកជញ្ជូនដែលអាចស្នើសុំបាននៅទីតាំងចាមណ្ឌលផ្ដល់សេវាសាធារណៈទីស្តីការក្រសួងនិងផ្សារទំនើបអ៊ីអនមានជ័យដែលអត់គិតថ្លៃហើយនៅក្នុងនោះក្រសួងសាធារណការនិងដឹកជញ្ជូនស្នើឲ្យប្រជាពលរដ្ឋគ្រប់រូបសូមកុំយកគំរូតាមនិងចូលរួមស្វែងយល់អនុវត្តតាមសេចក្តីណែនាំឲ្យបានម៉ឺងម៉ាត់ចំពោះគ្រប់លក្ខខណ្ឌក្នុងការបើកបរលើផ្លូវលបឿនលឿនក៏ដូចជាការគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនចាដើម្បីការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋប្រកបទៅដោយភាពសុបាយរីករាយនិងសុខសวัสดิភាពអញ្ចឹងដូចបានជំរាបជូនអញ្ចឹងថាប្រភេទម៉ូតូដែលអាចធ្វើដំណើរនៅលើផ្លូវលបឿនលឿនបានដូចខ្ញុំជំរាបជូនបងប្អូនមុននេះអញ្ចឹងចាមិនមែនថាឲ្យតែមានម៉ូតូចេះតែជិះជិះតែនេះខ្ញុំគិតថាបងប្អូនយើងបច្ចុប្បន្នគាត់មានការស្វែងយល់ពីចំណុចហ្នឹងច្រើនណាស់លោកមេហៀងគាត់យល់ច្រើនហើយណាមួយបើនិយាយពីករណីនេះបរិសខាងលើគឺគាត់មានសារធាតុញៀនផងគាត់មានវិប្លាស្មារតីផងអញ្ចឹងក្លាហានណាបាទចាអញ្ចឹងបានគាត់អត់ដឹងអីអញ្ចឹងបាននិយាយថាហេតុអីក៏អត់បានមើលសេចក្តីជូនដំណឹងឬក៏លក្ខខណ្ឌផ្សេងបានអីមើលបើគាត់មានបញ្ហាសតិអញ្ចឹងហើយចាហ្នឹងហើយឥឡូវសមត្ថកិច្ចជំនាញក៏បានធ្វើការបកស្រាយបំភ្លឺដែរហើយក៏សង្ឃឹមថាការផ្សព្វផ្សាយមួយនេះបងប្អូនទស្សនិកជនឬក៏ពូមីងពុកម៉ែបងប្អូនដែលប្រើប្រាស់បណ្ដាញសង្គមគាត់អាចនឹងអស់កង្វល់ចាអស់ចិត្តនៅក្នុងការទទួលយកការបំភ្លឺឬក៏ការបកស្រាយពីខាងមន្ត្រីជំនាញព្រោះទាំងអស់នេះគឺបងប្អូនក៏អត់ចង់ឲ្យកើតមានឡើងឯងជាពិសេសអ្នកដែលគាត់កំពុងតែធ្វើដំណើរនៅលើផ្លូវលបឿនលឿននេះសំណាងហើយដែលរថយន្តគេអត់បានប៉ះពៀគ្នានៅលើផ្លូវលបឿនលឿនណាចាហ្នឹងហើយអញ្ចឹងបញ្ចប់ព័ត៌មានហ្នឹងត្រឹមហ្នឹងហើយលោកមេហៀងមានអីបន្តទៀតទេចាដូចជាអស់ហើយខ្ញុំចាអរគុណពុកម៉ែបងប្អូនទស្សនិកជនដែលសារតែឃើញថាវគ្គទី3យើងដល់ពេលដូចថារៀងនៅសល់តិចតួចតែសុំពេលសម្រាប់សិននៅវគ្គក្រោយនឹងជំរាបជូនបងប្អូនថ្មីថ្មីទីគោរពយើងជួបគ្នាជាថ្មីម្ដងទៀតមកកានវគ្គទី3នៅក្នុងកម្មវិធីហើយវគ្គទី3យើងទៅកានព័ត៌មានសន្តិសុខដដែររឿងផ្ដាំដំបងគឺកើតឡើងនៅរាជធានីភ្នំពេញយើងនេះឯងចាដែលជាការបោកប្រាស់ទំនុកចិត្តមិត្តភ័ក្តិដែលធ្លាប់ស្គាល់គ្នាពីមុនមកប៉ុន្តែធ្វើស៊ីគ្នាចុងក្រោយគឺភាគីម្ខាងយកម៉ូតូទៅបាត់ហើយភាគីម្ខាងទៀតដាក់ពាក្យបណ្ដឹងទៅសមត្ថកិច្ចដើម្បីឲ្យសមត្ថកិច្ចលោកធ្វើការស្រាវជ្រាវរឿងនេះផ្ដើមចេញពីការរាប់អានគ្នាទុកចិត្តដូចនេះខ្ញុំនិយាយដដែលអញ្ចឹងពួកគាត់មានបានស៊ីផឹកអីមួយគ្នាទេប៉ុន្តែគ្រាន់តែស្គាល់គ្នាហើយភាគីខាងជនបកក៏គាត់បានដំបងឡើយនៅថ្ងៃទី10ធ្នូចា៎ចាថ្ងៃទី10ធ្នូជនរងគ្រោះគាត់សម្រាប់នៅផ្ទះគាត់ធម្មតាទេស្រាប់តែសោកសោកខាងជនសង្ស័យហ្នឹងដែលគាត់មានឈ្មោះថាសរុនចាគាត់ក៏បានទៅមកជនរងគ្រោះថាអាចមកលេងផ្ទះគាត់បានអត់នេះផ្ទះគាត់នៅម្ដុំនេះម្ដុំនោះអញ្ចឹងទៅ
ហើយជនរងគ្រោះគ្រាន់តែលឺអញ្ចឹងអានឹកឃើញថាមិត្តភ័ក្តិក៏ធ្លាប់ប្រាប់អានគ្នាជីពីផ្ទះខ្លួនឯងចាទៅដល់ផ្ទះពួកម៉ាក់ហ្នឹងស្រាប់ទៅដល់ផ្ទះពួកម៉ាក់ហើយពួកម៉ាក់ហ្នឹងក៏និយាយថាឥឡូវនាំឯងទៅហាងប្រចាំតិចមកជួយជីយកម៉ូតូជូនឯងទៅកន្លែងហាងប្រចាំដល់ទៅពេលគ្នានេះជូនទៅហាងប្រចាំហើយបានលុយបានអីហើយអស់ចាខាងជនបកកនេះចាឬក៏គេហៅថាជនជាប់ចោតចាជនជាប់ចោតគាត់បានប្រាប់ជនរងគ្រោះថាឥឡូវជួយចុះទៅដាក់លុយនៅក្នុងវិញនៅក្នុងចូលទៅគណនីគាត់បន្តិចមកចាំគាត់ជួយអង្គុយចាំម៉ូតូឲ្យអញ្ចឹងជនរងគ្រោះដោយសារអ្នកឃើញថាមិនគិតថាគ្នាឯងធ្វើស៊ីគ្នាឯងឬក៏គេបោកខ្លួនឯងណាអញ្ចឹងក៏ស្មោះត្រង់ដែរចាយកអាលុយគេដែលបានពីការប្រចាំហ្នឹងយកទៅដាក់នៅកន្លែងបញ្ចោវិញណាហើយដាក់ចូលទៅក្នុងគណនីរបស់ខាងជនសង្ស័យនឹងឯងចាដល់ទៅពេលដាក់ហើយគាត់ចូលទៅក្នុងវិញបាត់អស់ជនរងគ្រោះចូលទៅវិញបាត់ឱកាសល្អចៃដន្យអីអត់បានដកសោម៉ូតូអាជនបង្កដែលជាមិត្តភក្តិគ្នាឯងហ្នឹងចាក៏ជិះយកម៉ូតូហ្នឹងទៅបាត់តែម្ដងគាត់ទៅដើរចេញពីវិញពឹបអញបាត់ម៉ូតូបាត់ពួកម៉ាក់ទៅណាបានដឹងថាពុទ្ធោហើយចុងក្រោយគឺចាញ់បោកមិត្តភក្តិខ្លួនឯងក៏សម្រេចចិត្តដាក់ពាក្យបណ្ដឹងទៅខាងសមត្ថកិច្ចអញ្ចឹងរឿងហ្នឹងគឺវាផ្ដើមឡើងដោយបែបហ្នឹងពុកម៉ែបងប្អូនគឺជំនឿចិត្តអញ្ចឹងជនសង្ស័យម្នាក់បានធ្វើសកម្មភាពលួចម៉ូតូពីបរិសម្នាក់បានសម្រេចត្រង់មុខផ្ទះដូវិញផ្លូវបេតុងស្ថិតនៅភូមិ24សង្កាត់ព្រៃសរខណ្ឌកៅកាលពីវេលាម៉ោង2រសៀលថ្ងៃទី10ធ្នូឆ្នាំ2024ហើយសមត្ថកិច្ចជំនាញក៏បានស្រាវជ្រាវចាប់ខ្លួននៅវេលាម៉ោង9ព្រឹកថ្ងៃទី11ខែធ្នូត្រង់ចំណតតូបលក់អំបុកចាប់ផ្លូវជាតិលេខ1ក្នុងភូមិដូនឡេបឃុំគោកព្រីងស្រុកស្វាយជ្រុំខេត្តស្វាយរៀងអញ្ចឹងជនរងគ្រោះមានឈ្មោះថាអែមបុធីភេទប្រុសអាយុ42ឆ្នាំមុខរបរសន្តិសុខហើយគាត់រស់នៅបន្ទប់ជួលអជាស្រ័យគាត់រស់នៅបន្ទប់ជួលគឺនៅភូមិព្រៃធំសង្កាត់ព្រៃសរខណ្ឌនង្កោរីឯជនសង្ស័យមានឈ្មោះថាអ៊ូចាន់រិទ្ធអាយុ38ឆ្នាំបច្ចុប្បន្នជនសង្ស័យត្រូវបានសមត្ថកិច្ចគាត់ខ្លួនហើយក៏កំពុងតែចាត់ការបន្តទៅតាមនីតិវិធីហើយអរគុណឥឡូវបញ្ចប់រឿងនឹងត្រឹមតែប៉ុណ្ណឹងលោកមីហៀងមានអីចាសុំអញ្ជើញចាបាទអរគុណឥឡូវនេះយើងទៅកាន់មួយរឿងទៀតបងប្អូនគឺនៅខាងខេត្តឧត្តរមានជ័យដោយបរិសុទ្ធ2នាក់ដែលពាក់ព័ន្ធនឹងករណីដែលគាត់លួចដាក់ម៉ូទ័ររីខ្សែភ្លើងឆក់ទាក់សត្វនៅក្នុងកន្លែងតំបន់ការពារនឹងត្រូវបានសមត្ថកិច្ចឥឡូវនេះបញ្ជូនចាត់ការតាមនីតិវិធីច្បាប់ហើយបញ្ជូនជនសង្ស័យ2នាក់ទៅសាលាដំបងខេត្តឧត្តរមានជ័យនៅព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2024នេះដើម្បីអនុវត្តតាមនីតិវិធីច្បាប់ខណៈដែល6នាក់ផ្សេងទៀតជាជនសង្ស័យជាប់ពាក់ព័ន្ធការរីខ្សែភ្លើងឆក់សត្វទន្សោងពីចំណុចទីតាំងដីចំការក្រូចឆ្មាមួយកន្លែងស្ថិតនៅក្នុងភូមិអន្លង់វែងខេត្តឧត្តរមានជ័យលោកភួងលីណាប្រធានមន្ទីរបរិស្ថានខេត្តឧត្តរមានជ័យបានបញ្ជាក់ប្រាប់ឲ្យដឹងនៅថ្ងៃទី12ខែធ្នូឆ្នាំ2024នេះថាក្រោយពីសាកសួរនិងធ្វើកំណត់ហេតុនៅស្នងការដ្ឋាននគរបាលខេត្តឧត្តរមានជ័យជនសង្ស័យ2នាក់ដែលប្រើម៉ូទ័រខ្សែភ្លើងឆក់សត្វទន្សោងពីចំណុចទីតាំងកើតហេតុខាងលើនោះគឺត្រូវបានសមត្ថកិច្ចបញ្ជូនទៅតុលាការហើយនៅព្រឹកថ្ងៃនេះដោយឡែកចំពោះអ្នកដែលពាក់ព័ន្ធនឹងសមត្ថកិច្ចកំពុងតែស្រាវជ្រាវតាមរកចាប់ខ្លួនជាបន្តទៀតតែអាចត្រូវការរយៈពេលខ្លះខ្លះហើយក្នុងរូបភាពនេះបងប្អូនគឺសត្វទន្សោងដែលជនសង្ស័យខាងលើទាំង2នាក់ហ្នឹងគឺបានលួចរីខ្សែភ្លើងដើម្បីឆក់នៅកន្លែងតំបន់ការពារលោកភូលីណាបានដឹងទៀតថាបទល្មើសសម្រាប់សត្វទន្សោងនៅក្នុងតំបន់ការពារនោះគឺជនសង្ស័យបានសារភាពថាមានមនុស្សពាក់ព័ន្ធចំនួន6នាក់ផ្សេងទៀតហើយក៏រំលឹកថាកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2024កន្លងទៅសមត្ថកិច្ចខេត្តឧត្តរមានជ័យបានចាប់ខ្លួនបុរស2នាក់ក្រោយពីដាក់ម៉ូទ័រអាគុយឆក់សត្វទន្សោងឈ្មោលមួយក្បាលបណ្ដាលឲ្យងាប់និងផ្លះវះយកសាច់ទៅក្នុងដីចំការក្រូចឆ្មាមួយកន្លែងរបស់ឈ្មោលផែនស្ថិតនៅក្នុងចំណុចភូមិគោកសំពណ៌ឃុំលំតងស្រុកអន្ទង់វែងខេត្តឧត្តរមានជ័យកាលពីវេលាម៉ោង 15:00 នាទីនៅអំឡុងថ្ងៃទី9ខែធ្នូកន្លងទៅសមត្ថកិច្ចបានបញ្ជាក់ថាជនសង្ស័យទាំងពីរនាក់នោះគឺមានឈ្មោះថាតូដាអាយុ34ឆ្នាំនិងម្នាក់ទៀតឈ្មោះថាបូកកដាអាយុ18ឆ្នាំសូមជម្រាបជូនថាបើតាមអនុប្រធានមន្ត្រីបរិស្ថានខេត្តឧត្តរមានជ័យលោកវុនធឿនក្នុងសំណុំរឿងនេះគឺសមត្ថកិច្ចបានដកហូតវត្ថុតាងមួយចំនួនរួមមានម៉ូតូ2គ្រឿងកោយងសំទោសកោយុនដាក់ស៊ីតែនទឹក1គ្រឿងត្រាក់ទ័រ1គ្រឿងនិងអន្ទាក់មួយចំនួនផងដែរបាទ
ចឹងចាប់បាន2អ្នកនៅសល់6អ្នកទៀតដែលសមត្ថកិច្ចកំពុងតែធ្វើការស្រាវជ្រាវហើយដូចយើងដឹងថាប្រហែលសត្វទន្សោងគឺជាសត្វមួយដែលសមត្ថកិច្ចក៏ដូចជាយើងព្យាយាមអភិរក្សដើម្បីទុកឲ្យកូនចៅចំនួនក្រោយបានស្គាល់ប៉ុន្តែជនសង្ស័យទាំងនេះគឺគាត់ឆ្លៀតឱកាសដែលគេភ្លេចខ្លួនក៏បានចូលទៅយកខ្សែភ្លើងរាយទាក់សត្វទន្សោងបណ្ដាលឲ្យងាប់ងាប់ហើយផ្លះយកសាច់ដើម្បីយកទៅលក់នៅទីផ្សារអញ្ចឹងហើយពុកម៉ែបងប្អូនក៏ដូចជាធ្វើការសំណពរបន្ថែមទៀតតទៅទៅនឹងការជួញដូរសត្វព្រៃបើពុកម៉ែបងប្អូនឃើញថាមានការលក់ដូរសាច់សត្វព្រៃនៅតាមទីកន្លែងណាមួយសូមធ្វើការរាយការណ៍ជូនទៅកាន់សមាគមពីព្រោះថាច្បាប់យើងអត់មានអនុញ្ញាតឲ្យមានការលក់សត្វព្រៃទេពីព្រោះថាសត្វព្រៃទាំងនេះគឺជាសត្វដែលត្រូវការអភិរក្សក៏ដូចជាធ្វើការធ្វើយ៉ាងណារដ្ឋតុកឲ្យបានគង់វងដើម្បីឲ្យកូនចៅចំនួនក្រោយបានឃើញបានស្គាល់ពីព្រោះថាបើយើងនៅតែព្យាយាមសម្លាប់ក៏ដូចជាការប្រើអន្ទាក់តាក់វាបន្ថែមទៀតគឺធ្វើឲ្យសត្វទាំងអស់ហ្នឹងគឺអាចនឹងដាច់ពូជហើយមួយវិញទៀតធ្វើការរាយខ្សែភ្លើងដើម្បីតាក់សត្វព្រៃនេះគឺគ្រោះថ្នាក់មែនទែនណារបស់ជាពិសេសចំពោះអ្នកដើរព្រៃបាទពួកគាត់ដើរទៅអត់ស្គាល់ភូមិសាស្ត្រហើយមានការរីកខ្សែភ្លើងអញ្ចឹងអាចបណ្ដាលឲ្យគ្រោះថ្នាក់ដល់ជីវិតមនុស្សទៀតចឹងសង្ឃឹមថាសមត្ថកិច្ចនឹងបង្ការបង្ក្រាបបន្ថែមទៀតតាក់ទងទៅនឹងជនសង្ស័យទាំងអស់នេះអឺខ្ញុំសូមបន្តិចណាបាទមុនហ្នឹងគឺនៅស្រុកអន្លង់វែងអូបាទស្រុកអន្លង់វែងចាអញ្ចឹងសូមកែតម្រូវបន្តិចណាបងប្អូននៅខាងអន្លង់វែងអញ្ចឹងមុនហ្នឹងលោកមេហៀងគាត់ច្រឡំបន្តិចហ្នឹងឯងអរគុណឥឡូវលោកមេហៀងបន្តទៀតបានចាបាទឥឡូវខ្ញុំសូមទៅកាន់មួយរឿងទៀតគឺករណីគ្រោះថ្នាក់ចរាចរណ៍វិញម្ដងនៅខាងភ្នំពេញគឺរថយន្តកុងតឺន័រមួយគ្រឿងបើករេចង្កូតឡើងខឿនសួនច្បារពុះចែកទ្រង់ផ្លូវហើយបន្តធ្លាក់ចូលទៅក្នុងប្រឡាយម្ដងម្នាក់បើកបររថយន្តខ្វះការប្រុងប្រយ័ត្នបានរេចង្កូតទៅឡើងលើខឿនពុះចែកទ្រង់ផ្លូវធ្លាក់មកផ្លូវម្ខាងបន្តជ្រុលចូលប្រឡាយទឹកមួយកំណាត់មុខខូចខាតយ៉ាងដំណំហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 10:35 នាទីយប់ថ្ងៃទី12ខែធ្នូឆ្នាំ2024ស្ថិតនៅតាមបណ្ដោយវិថីបណ្ដោយមហាវិថីឆ្នេះឆ្នេះសង្កាត់សំរោងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប្រភពពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុដោយគេឃើញរថយន្តកុងតឺន័របង្កពាក់ពណ៌សពាក់ស្លាកលេខព្រះសីហនុ 3A5785 បើកបរធ្វើដំណើរតាមបណ្ដោយវិថីឆ្នេះឆ្នេះក្នុងទិសដៅពីត្បូងមកជើងបោះពួយយ៉ាងលឿនលុះមកដល់ចំណុចខាងលើក៏ស្រាប់តែបានរេចង្កូតមកផ្នែកខាងឆ្វេងឡើងលើខឿនពុះចែកទ្រង់ផ្លូវបណ្ដាលឲ្យខូចខាតរបើកស្មៅនិងដាច់ផើងផ្កាអស់ពីគុំបន្ទាប់មករថយន្តបានធ្លាក់រំលងចូលទៅផ្លូវម្ខាងទៀតហើយបន្តជ្រុលទៅធ្លាក់ចូលកប់ប្រឡាយទឹកមួយកំណាត់មុខក្នុងហេតុការណ៍នោះដែរគឺថាខាងសម្ដៅល្អតែកង់គឺមិនមានរងរបួសនោះទេហើយក៏បានបើកទ្វាររថយន្តគេចខ្លួនទៅបាត់បច្ចុប្បន្ននេះបន្ទាប់ពីកើតហេតុរួចគឺគ្រោះថ្នាក់ចរាចរណ៍ខាងលើត្រូវបាននគរបាលផ្នែកជំនាញចរាចរណ៍ស្ទូចអស់យកទៅរសារទុកនៅការិយាល័យចរាចរណ៍ផ្លូវគោករងចាំម្ចាស់ចូលខ្លួនមកដោះស្រាយនៅពេលក្រោយបាទអញ្ចឹងខ្ញុំសូមបញ្ចប់ករណីនេះសូមបកគោលព្រះជូនទៅកាន់កញ្ញាស្រីនាងបាទចា៎អរគុណឥឡូវនេះបងប្អូនយើងទៅកាន់រឿងមួយទៀតដែលជារឿងចុងក្រោយនៅក្នុងវគ្គទី3ហ្នឹងគឺគាត់ខ្លួនចាជនសង្ស័យម្នាក់ឬក៏ហៅថាជាក្មេងទំនើងម្នាក់ដែលគាត់បានជិះម៉ូតូចូលទៅ